បាទនេះគឺជារូបភាពដែលបានបង្ហាញនៅក្នុងអេក្រង់ស៊ីនគឺយើងភ្ជាប់រូបភាពកាមេរ៉ា360ដឺក្រេមួយជុំវិញរថយន្តនេះឲ្យឃើញនៅក្នុងអេក្រង់របស់រថយន្ត Revo Original ឬ Fortuner ដូចគ្នាឥឡូវនេះយើងកំពុងតែថយរថយន្តចេញក្រៅយើងអាចមើលជាមួយនឹងកាមេរ៉ាខាងក្រោយនេះច្បាស់ជាងកាមេរ៉ាស៊ីនទៅទៀតហើយក្នុង Wide Angle Lens គឺយើងអាចមើលបានទៅទាំងកាងនេះធំឃើញកាងច្បាស់ហើយនឹងរូបភាពដែលបង្ហាញគឺរូបភាព360ដឺក្រេឬយើងហៅថា Eagle Eye ដែលមានរូបភាពឃើញពីលើរថយន្តចុះមកខាងក្រោមនេះដែលយើងធ្វើការ set up យ៉ាងត្រង់ហើយក្រោយធ្វើការ set up ជាមួយនឹង software របស់ប្រភេទកាមេរ៉ា Sony Lens នេះគឺអាច set up ឲ្យមុំកាមេរ៉ានេះឃើញច្បាស់ត្រង់ស្មើមុំបានល្អនៅពេលដែលយើងសញ្ញោខាងឆ្វេងគឺយើងឃើញនៅខាងឆ្វេងរថយន្តបាទឥឡូវនេះរថយន្តកំពុងតែបើកបោទៅខាងមុខផងដែរគឺសុវត្ថិភាពនៅពេលដែលយើងបើកយើងអាចមើលជុំវិញឆ្វេងស្ដាំនៅពេលដែលយើងពិបាកស្មាននៅខាងឆ្វេងស្ដាំរថយន្តយើងហើយយើងសញ្ញោនៅខាងស្ដាំគឺឃើញខាងស្ដាំនៃរថយន្តកង់រថយន្តហើយយើងបើកទៅមុខគឺឃើញខាងមុខសម្រាប់រូបភាពខាងមុខយើងអាចបញ្ជាបិទអូតូបែបនេះក្រោយ15សេកុងឬ30សេកុងនឹងឃើញរូបភាពវីដេអូរបស់មញ៉េរបស់យើងឡើងវិញធម្មតាបាទហើយនៅពេលដែលយើងរយាយក្រោយចូលនេះគឺយើងមើលសុវត្ថិភាពនៅខាងក្រោយដោយកាមេរ៉ាស៊ីនតែរូបភាពគឺបានច្បាស់ល្អជាងជាមួយនឹង Sony Lens ដែលជាបច្ចេកវិទ្យាថ្មីហើយនឹងប្រភេទកម្រិតកាមេរ៉ារហូតដល់ Full HD 1080 pixel នៃរូបភាពដែលបង្ហាញចេញទៅក្នុងអេក្រង់នេះច្បាស់ម៉ត់ឥឡូវយើងកំពុងតែថយទៅចូលទៅខាងបន្ទប់ក្នុងក្រោយនេះអញ្ចឹងយើងអាចមើលសុវត្ថិភាពបានបាទរូបភាព360ដឺក្រេគឺឃើញឡានកំពុងតែថយរយាគូតចូលទៅខាងក្នុងយ៉ាងច្បាស់ផងដែរគឺងាយស្រួលសម្រាប់អតិថិជនដែលត្រូវការជាមួយនឹងបច្ចេកវិទ្យាកាមេរ៉ាផ្ដល់ជូននៅសុវត្ថិភាពនៅពេលដែលយើងបើកបោហើយនឹងជាបច្ចេកវិទ្យាថ្មីទំនើបនេះអតិថិជនអាចជើញមកហាងលេងឡានដើម្បីដំឡើងបានយើងអាចដំឡើងសម្រាប់កាមេរ៉ា360ដឺក្រេនេះគឺច្រើន model នៃម៉ាករថយន្តណាដែលអាចដាក់បានផងដែរបាទអរគុណច្រើនសម្រាប់គំរូនេះអតិថិជនមានចំណាប់តាមអាចតាក់ទងលេខទូរស័ព្ទនៅខាងលើផងដែរបាទ